ីកម្មវិធីសាលារៀនចំនួនថ្មីនៃវិទ្យាល័យព្រះលាភខ្ញុំខំមេការាគ្រូបង្រៀនមុខវិជ្ជាភាសាខ្មែរសូមគោរពជម្រាបសួរបងប្អូនទស្សនិកជនជាទីគោរពសួស្ដីបងប្អូនសិស្សានុសិស្សជាទីមេត្រីវិលជួបគ្នាជាថ្មីម្ដងទៀតហើយនៅក្នុងកម្មវិធីមេរៀនតាមវីដេអូនៃសប្ដាហ៍នេះថ្ងៃនេះផងដែរខ្ញុំនឹងលើកយកពីសមត្ថភាពមួយដែលនិយាយអំពីពិធីបុណ្យប្រពៃណីរបស់ជនជាតិខ្មែរយើងហើយពិធីបុណ្យនេះផងដែរក៏មានទាក់ទងជាមួយនឹងរឿងរ៉ាវរបស់ព្រះពុទ្ធទាំង5អង្គក៏ដូចជាទន្សាយពោធិសត្វដែលនៅក្នុងជាអតីតជាតិបានលះបង់ជីវិតដើម្បីដល់អន្តរាគមន៍ផងដែរហើយពិធីបុណ្យនេះផងដែរតែងតែប្រារព្ធធ្វើជារៀងរាល់ឆ្នាំនៅថ្ងៃពេញបូណ៌មីខែកដិកតើបងប្អូនទាំងអស់គ្នាអាចគេបានទេថាតើយើងបង្រៀនអំពីមេរៀនអ្វីនិងរឿងអ្វីដូច្នេះសូមចូលទៅកាន់វីដេអូមេរៀនរបស់យើងទាំងអស់គ្នាសុខសប្បាយជាទេបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់មុខវិជ្ជាភាសាខ្មែរថ្នាក់ទី10ថ្ងៃនេះយើងនឹងរៀនអំពីមេរៀនទី10ជំនឿនិងសមត្ថភាពអំណានរឿងបណ្ដាច់ប្រតិបសំពះព្រះខែនិងអស់បុកបាទធ្លាប់ស្ដាប់រឿងនេះទេពីមុនមកធ្លាប់ដឹងខ្លះៗទេអំពីរឿងនេះបាទប្រកាសជាបងប្អូនដឹងខ្លះៗហើយបាទខ្ញុំជឿជាក់ថាបងប្អូនបានដឹងនឹងអាចថានឹងចូលរួមពិធីនេះផងក៏ថាបានបាទពិធីបុណ្យនេះគឺជាក់ស្ដែងនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងប្រារព្ធធ្វើជារៀងរាល់ឆ្នាំតាមបណ្ដាវត្តអារាមនានានៅក្នុងប្រទេសបាទនាថ្ងៃពេញបូណ៌មីខែកដិកបាទមុននឹងឈានចូលទៅកាន់អត្ថបទឥឡូវនេះយើងសង្កេតមើលរូបភាពមួយសិនបាទមករូបភាពនេះរូបភាពទី1បងប្អូនសង្កេតឃើញអ្វីខ្លះបាទយើងឃើញណាបាទនៅមុខព្រះបរមរាជវាំងគឺមានអីប្រតិបរបស់ក្រសួងនានាហើយយើងក៏យើងឃើញប្រតិបនេះដែរប្រតិបនេះគឺបានន័យថាបងប្អូនប្រជាពលរដ្ឋខ្មែរយើងអាចធ្វើដោយខ្លួនឯងហើយនឹងបណ្ដែតជាលក្ខណៈគ្រួសារបានបាទហើយមួយទៀតយើងឃើញហ៎ថានេះគឺជារណ្ដាប់មួយបាទដែលមានចេកអំបុកដងខ្ចីសំដែកល្ងអីបាទនៅជួរនេះទាំងអស់បាទបើយើងគិតមើលទៅចំណៃនេះត្រូវនឹងសត្វអីជាងគេបាទប្រហែលជាសត្វតំសាយបាទប្រហែលជាតាកតងជាមួយនឹងពិធីក្នុងការអំបុកហើយបាទអំបុកសំពះប្រខែហើយខាងនេះបណ្ដាច់ប្រតិបតាមេរៀនរបស់យើងអាហ្នឹងនិយាយពីអ្វីទៅអំណានរបស់យើងនិយាយពីអ្វីទៅបាទដើម្បីឲ្យបងប្អូនចូលកាន់តែច្បាស់ទៀតយើងចូលទៅកាន់ពាក្យកលឹះរបស់យើងមួយចំនួនសិនបាទតោះទីមួយគឺពាក្យកលឹះដែលបងប្អូនត្រូវយល់នេះគឺផតកັບឬក៏ផតកលបាទផតកັບឬផតកលនេះគឺបានន័យថាកັບឬកលដល់ចម្រើនបាទកັບឬកលនេះគឺជាពេលវេលាមួយបាទរយៈពេលមួយបាទចម្រើននេះគឺឈ្មោះកັບឬកលដែលមានព្រះពុទ្ធត្រាស់ប្រាំព្រះអង្គបាទប្រាំព្រះអង្គនេះគឺមានដូចជាព្រះពុទ្ធកកកន្ធៈបាទកោនិកមនៈកសបៈគោតមៈអរិយមេត្តយៈបាទនៅសូមបញ្ជាក់ដែរថានៅផតកັບនេះគឺបានន័យថា4នេះគឺបានត្រាស់ដឹងហើយដល់ចំនួនព្រះកុដំហើយដែលសពថ្ងៃនេះយើងគិតឃើញយើងឃើញថាពុទ្ធសាសនាគឺមានចំនួន2564ហើយបាទដែលព្រះកុដំព្រះអង្គមានបទកថានៅពេលណាដែលឆ្នាំនៃពុទ្ធសាសនារបស់ព្រះអង្គគឺមាន5000ព្រះវស្សានិងមានព្រះពុទ្ធមួយនឹងត្រាស់ដឹងបាទគឺព្រះអរិយមេត្តយៈនេះឯងបាទអញ្ចឹងក្រុមទាំង5នេះបងប្អូនអាចសង្កេតឃើញនៅតាមចិញ្ចាំងវិហារគឺមានគូបាទមានគូរូបព្រះពុទ្ធ5អង្គនោះគឺតាក់ទងជាមួយនឹងផតកັບឬផតកលនេះបាទបន្តទៀតព្រួតបាទពាក្យថាព្រួតធ្លាប់ឮទេព្រួតប្រែថាសាងភ្នោះឬរក្សាសិលពាក្យព្រួតនេះគឺបងជួបច្រើននៅក្នុងអក្សរសិល្ប៍បុរាណឬមួយក៏អក្សរសិល្ប៍ដែលស្ថិតនៅក្នុងប្រភេទចលនាព្រាហ្មណ៍និយមនិងពុទ្ធនិយមមកគឺជួបច្រើនពាក្យព្រួតនេះបាទអញ្ចឹងគឺសាងភ្នោះឬរក្សាសិលមួយទៀតព្រះឆាយលៈព្រះឆាយលៈនេះគឺជាពាក្យរចស័ព្ទមួយដែលយើងប្រើមកគឺបានន័យថារូបថតបាទមាណពមាណពគឺជាប្រុសកំឡោះបាទមួយទៀតតបោះតបោះគឺអ្នកបួសខាងក្រៅពុទ្ធសាសនាហើយកាន់ព្រំចរិយាធម៌បាទកាន់ធម៌ដបរិសុទ្ធបាទវាចាមេថុនធម៌បាទមេថុនធម៌នេះគឺបាននិយាយថាគឺកត់វាចានៃការរួមសង្វាសការរួមភេទគឺត្រូវវាចលះបងបាទបន្តទៀតគឺមានពាក្យថាព្រះអិន
ព្រះអង្គជាព្រះនាមទេវរាជជាអធិបតីនៃពួកទេវតាក្នុងឋានត្រៃត្រង់សួរតាំងជាអ្នកមានអំណាចត្រួតត្រាលើពួកទេវតានៅឋានចតុមហាជិកៈសួរផងបាទនិយាយរួមទៅព្រះអង្គនឹងគឺអាចយើងអាចហៅមួយទៀតថាស្ដេចទេវតាព្រោះគាត់ជាអ្នកគ្រប់គ្រងទេវតានៅឋានសួរបាទ មួយទៀតគឺពាក្យនេះអន្តរធានបាទអន្តរធានអន្តរធានមានន័យថាការបាត់បង់ការខូចសេចក្តីវិន័យបាទអន្តរធានហើយបានហៅវិន័យហើយបាត់បង់ហើយបាទមួយទៀតព្រះចង្គមកែវព្រះចង្គមកែវគឺប្រែថាព្រះទន់ស្រួចនៃព្រះសក្យមនីសពញ្ញុពុតបាទព្រះទន់ជាអ្វីទៅបាទព្រះទន់នេះគឺថ្មិញបានថាថ្មិញចង្គមស្រួចរបស់ព្រះពុតបាទព្រះពុតតែម្ដង បាទមួយទៀតពុទ្ធភូមិពុទ្ធភូមិគឺទីឬតំណែងគឺបារមីដែលធัวញ៉ាងបកលឲ្យបានត្រាស់ជាព្រះពុទ្ធបាទនេះថានិមិត្តនៅពេលដែលគាត់ចង់កសាងពុទ្ធភូមិគឺបានន័យថាគឺគាត់ត្រូវបួសរៀនខំបារមីដើម្បីសម្រេចមួយការត្រាស់ដឹងនោះគេហៅថាពុទ្ធភូមិបាទ មួយទៀតបាទគឺពាក្យថាចលាមនីចិត្តដៃចលាមនីចិត្តដៃគឺជាព្រះចិត្តដៃមួយនៅឋានត្រៃត្រង់ជាទីបញ្ចុះព្រះកេសានិងគ្នាព្រះកេសនៃព្រះសក្យមនីសម្មាសម្ពុទ្ធបាទមួយទៀតគឺព្រះរាជសម្ភារបាទបច្ចៈព្រះរាជសម្ភារនៅទីនេះមិនមែនជាឈ្មោះព្រះមហាក្សត្រនៅក្នុងសម័យឧត្តុង្គទេបាទព្រះសម្ភារនៅទីនេះសំដៅទៅលើការសាងសម្ខំកុសលការសាងសម្ខំបារមី បាទដូច្នេះយើងជាប់ពាក្យកន្លឹះហើយយើងចូលដល់មួយវគ្គទៀតបាទមុនជាទៅដល់អត្ថបទបាទវគ្គនេះគឺមានគំនូរបាទគំនូរនេះគឺបងប្អូនត្រូវតែស្វែងយល់ហើយដើម្បីត្រៀមឆ្លើយបន្ទាប់ពីយើងស្ដាប់អត្ថបទបាទគំនូរទី1គឺថាតើព្រះពុទ្ធទាំង 5 អង្គក្នុងអត្ថបទរឿងនេះព្រះនាមអ្វីខ្លះហេតុដូចម្ដេចបានជាព្រះអង្គមានព្រះនាមដូច្នោះបាទ ខ្នួននេះបងត្រូវត្រៀមឆ្លើយទាំងអស់គ្នាបាទទី2តើប្រវត្តិនៃព្រះពុទ្ធ5អង្គនេះបានផ្ដល់តម្លៃអប់រំដូចម្ដេចខ្លះបាទទី3តើកត្តាចម្បងអ្វីខ្លះដែលនាំឲ្យទន្សាយពោធិសត្វខកចិត្តលះបង់អាយុជីវិតឲ្យដល់ព្រាហ្មណ៍បាទអញ្ចឹងសូមស្ដាប់និងពិនិត្យមើលខ្នួនរបស់យើងឲ្យច្បាស់ហើយយើងនឹងចូលរួមឆ្លើយទាំងអស់គ្នាបន្ទាប់ពីយើងចូលទៅដល់អត្ថបទ បាទក្នុងអត្ថបទនេះគឺទាមទារឲ្យបងប្អូនយកចិត្តទុកដាក់ស្ដាប់ដើម្បីឆ្លើយសំណួររបស់យើងក៏ដូចជាត្រៀមឆ្លើយសំណួរដល់គ្រូដាក់កិច្ចការឲ្យនៅក្នុង Google Form បាទដូច្នេះយកចិត្តទុកដាក់ស្ដាប់ឲ្យមែនទែនដូច្នេះខ្ញុំចូលទៅកាន់អត្ថបទរបស់យើងសូមស្វាគមន៍មកកាន់អត្ថបទអំណានរឿងបណ្ដាច់ប្រតិបសំភារព្រះខែអអំអុកអត្ថបទកាលពីព្រេងនាយ នាខាងដើមនៃផតកាប់ជើងនេះមានសត្វក្អែកសញីឈ្មោលបានកាច់សំបុកពងនៅលើឈើមួយដើមតាក់តោះនៅឆ្នេរសមុទ្រហើយបានបញ្ចេញពងតាមធម្មជាតិជាសត្វនោះចំនួន 5 ថ្ងៃមួយជាទេសកាលបណ្ដាលឲ្យមានភ្លៀងបោកបក់គួចជោកសំបុកបក្សីព្រមទាំងពងឲ្យធ្លាក់ចុះទៅក្នុងទឹកកំពង់ហូរ ពេលល្ងាចក្អែកញីឈ្មោលហើរត្រឡប់មកពីរកចំណីអាហារវិញស្រាប់តែបាត់សំបុកព្រមទាំងពងហើយឃើញស្នាមបាក់របាត់របាយអាចឲ្យយល់បានពិតជាការអន្តរាយបណ្ដាលអំពីព្យុះប៉ុន្តែក្អែកសញីឈ្មោលនោះនៅមិនអស់ចិត្ត ចេះតែសញ្ជប់ខញ្ចឹងកឹកក្រែងដូចណេះក៏វិជោគមកប្រាណព្រោះស្ដាយខ្នងនោះពូតតទៅស្លាប់ទាំងគូទៅហើយទៅកើតជាព្រះអន្ទ្រាធិរាជនៅនាត្រៃត្រង់សួរទេវលោកនិយាយអំពីពងក្អែកទាំង 5តែធ្លាក់ទៅក្នុងទឹកហើយត្រូវខ្សែទឹកហូរនាំយកទៅនោះក៏ធ្លាក់ទៅក្នុងដៃនៃសត្វមាន់ ស្ដាច់នេះអណ្ដើកគោនឹងខ្លាតើបានទៅមួយម្នាក់ជោគទៅបីបាច់ថែរក្សានៅទីអាស្រ័យរៀងខ្លួនពងនោះលុះដល់កំណត់ពេលនឹងញាស់ហើយស្រាប់តែកើតកូនចេញមកសត្វតែកូនប្រុសទាំង 5
ឯសត្វជាអាណាព្យាបាលឃើញសេចក្តីអស្ចារ្យពេកក៏ខំថែរក្សាចិញ្ចឹមដោយយកចិត្តទុកដាក់ជាទីបំផុតលុះទារកទាំង 5 នោះមានវ័យវឌ្ឍនាការធំឡើងក៏មានចិត្តកត់ឃើញរៀងៗខ្លួនថាខ្លួនអញជាមនុស្សសោះចុះហេតុអ្វីបានជាមេត្តាបិតាសត្វតែជាសត្វតែជាឆានដូច្នេះដោយគិតគប់គ្រប់ហើយ ទៅប្រោកមកជោបាយរៀងរៀងខ្លួនលាមេត្តាបៃតាចិញ្ចឹមទីតីទីតីរបស់ខ្លួនតបបៃតាស្វែងរករៀនសិលវិជាសំសំកុសលកសាងពុទ្ធភូមិរៀងរៀងខ្លួនសត្វជាអាណាព្យាបាលទាំង 5 មានបន្តតែមួយតូចគ្នាថាបើកូនចេញទៅធ្វើការកសាងពុទ្ធភូមិ បានសម្រេចនៅថ្ងៃណាវេលាណាជើងសូមផ្ញើឈ្មោះរបស់យើងឲ្យនៅជាប់នៅឈ្មោះអ្នកផងដោយហេតុនោះឯងបានជាក្នុងផតកាប់ជើងនេះមានព្រះពុទ្ធ 5 ព្រះអង្គទ្រង់ព្រះនាមកកន្ធោមនេកមនោនេកសបោអន្តាគោតមោគោនិងសរិយៈ អារ្យមេត្តាយោថ្លាតើបានត្រាស់តាមលំដាប់បងប្អូននិងបារមីហើយយកនាមខាត់ទាំង 5ដែលជាអ្នកចិញ្ចឹមមកប្រកបជាប់នឹងព្រះនាមព្រះអង្គតាមបណ្ដាំក្នុងរឿងដំណើរដូចពលនេះមានលោកទាំង 5ការចិញ្ចាមេត្តាមេត្តាចិញ្ចឹមរៀងខ្លួនមកក៏បានជួបគ្នាទាំង 5នាក់នៅកន្លែងមួយ លោកសាក់សួរគ្នាឃើញថាមានគំនិតព្រមទាំងហេតុភេទដូចគ្នាក៏សុំគ្នាធ្វើជាបងប្អូនរួមរស់ជាមួយគ្នារហូតទៅថ្ងៃមួយនៅវេលាដែលមនុស្សទាំង 5កំពុងតែជជែកគ្នារកមេត្តាបិតាដើមនោះព្រះអង្គព្រមទាំងអគ្គមហេសីដែលជាមេត្តាបិតាដើមក៏និមិត្តខ្លួនជាក្អែកសញីឈ្មោលហើយមកទំលើមេឈើចិត្តនោះ ហើយសាស្ត្រប្រាប់មេនុកទាំង 5ឲ្យបានជឿប្រកាសខ្លួននេះឯងហើយជាមេត្តាបិតាដើមមេនុកទាំង 5ក៏លុតជង្គង់ថ្វាយបង្គំចំពោះបព្វបរិះទាំង 2ថ្លែងសេចក្តីស្ដាយចំពោះការមិនបាននៅបម្រើឪពុកម្ដាយនោះព្រោះក្អែកសរទាំងគូមិនអនុញ្ញាតឲ្យទៅនៅជាមួយទេក្រាន់តែផ្ដាំបើគូនរល់គ្នាដល់លឹកនឹកអាល័យជើងណេះ ហើយចង់បូជាអ្វីដល់ជើងទាំងពីរនាក់ចូលកូនគូខ្វែងជើងក្អែកនៅគ្រប់វត្ថុតាជាសំណែននោះហើយឧទ្ទិសឲ្យយើងទៅអំពីនេះមុខជានឹងបានផ្សាយផលដល់ជើងជាមិនខានឡើយថាតែប៉ុណ្ណោះក៏អន្តរធានបាត់ទៅមានលោកទាំង 5បានចាំបតាមហើយក៏នាំគ្នាទៅរៀនសិលវិជ្ជាបួសជាតាបោះចម្រើនព្រួត ខាងក្រោយមកក៏នាំគ្នាធ្វើបន់សន្ធោទៀនរំលឹកគុណតាមបណ្ដាំនោះជាតារាព្រមទាំងគូខ្វែងជើងក្អែកនៅលើវត្ថុសំណែនខ្សែនោះរួចបណ្ដែតតាមខ្សែទឹកហូរទៅតាមបីបូជាក្អែកសញីឈ្មោលរហូតជាប់ជាទំនៀមទម្លាប់រហូតមកដល់សព្វថ្ងៃនេះប៉ុន្តែតាមមតិអ្នកស្រុកខ្លះសំអាងថា គេធ្វើពិធីបន់បដាច់ប្រតិបនេះដើម្បីឧទ្ទិសបូជាដល់ស្នាមព្រះពុទ្ធបាទនិងព្រះចង្គំកែវដែលប្រតិស្ថាននៅនីពិភពនេះរួមសេចក្តីមកជឿនឃើញថាទោះបីជាអាចារ្យដែលពោលការធ្វើពិធីនេះដើម្បីឧទ្ទិសបូជាដល់ស្នាមព្រះពុទ្ធបាទក្តីដល់ព្រះចង្គំកែវក្តី ឬថាដល់ព្រះចូឡាមនីចិត្តដៃក្តីក៏សត្វតែមានហេតុផលល្អចំពោះពុទ្ធសាសនាដូចគ្នាគឺមានសេចក្តីស្របគ្នាជាច្រើនមិនមានជាទំនាស់ប៉ុន្មានទេឯកំពីរតនៈសង្គ្រោះក្តីសាស្ត្រាក្អែកសក្តីកំពីពុទ្ធវង្សក្តីពុំមានបង្កប់ឲ្យធ្វើបន់យ៉ាងនេះឬយ៉ាងនោះឡើយប៉ុន្តែអាស្រ័យរឿងរ៉ាវនេះបុរាណាចារ្យ ចេះតែផ្សំថែមធ្វើរហូតមកតតែជាទំនៀមទម្លាប់ដល់សពថ្ងៃ
mean the mild time. Canon can't be brain near, can't be the foot bottom of crew in the jerk and lie. So that couldn't cop on tall cheap. Canon feel what the sun sand the line no. Canon cheap moy pre on trunk joan come not just sat on side. No, all tonight pink bottom may. Tun side boat is sat tied to Martin. Let us out ball cut the sun. Now your touch cheap at pre on. Chitin bottom up bottom may. The Bible paint prepole from here, I banter that dung cheer prepot. No tonight paint board of my mooy. The untrung trip, cock a lac loan, chip rim check. Mosom sack prep on cheer a hand. Prepot is that. Subject bow cheer chivet, the bay out sack doll under prim check. Pontai prim check, tool prep on. Cloon cop can sell to you, Mokhai. Man act in some lap, sat bante. เติบตนสายโพธิสัตว์บังกอบឲ្យព្រាមបង្កាត់ភ្លើងឡើងរួចក៏លោចូលសម្រាប់ខ្លួនដើម្បីឲ្យបានសាច់ដល់អនុព្រាមបរិភោគប៉ុន្តែមុននឹងលោចូលភ្នក់ភ្លើងនោះព្រះអង្គទ្រង់អធិដ្ឋានសូមឲ្យព្រះឆាយាលក្ខណ៍នៃព្រះអង្គទៅប្រតិស្ថានផ្ដិតជាប់នៅនឹងបន្ទល់ព្រះច័ន្ទរហូតលុះទីបំផុតកាប់ដោយអនុភាពនៃទៀនបារមីនេះអាស្រ័យដោយរឿងខាងលើនេះហើយ เติบบ้านเจรุปตนสายมีประกอบนั่งบรรดลประจันโดยแต่เชิงเมื่อเคยสับไงนี่ลูกจำเนยกลายโมกเติบบรรดาชนน้องคณีรำลึกกับนาตนสายโพธิสัตว์นี่เธอไปที่บอดตาลแห่แทออมบกสมเปียประคายคือเจอสมเปียประชายและประโพธิสัตว์นั่งเองโดยแห่งนี้เติบเกณฑ์น้องคณีจะเริ่มจำเนยนาดาจะตีกอบจัดตำรื้อนั่งอัดเชียร์ไส ในสัตว์ตนสายเมียนเจ๊อมบกดำลงตราวจิตเติมยกมกอตึทวายพองเจโฮไฮเจียตมเนียมตำรับประโคตมกตลขับไงบาทสมปิเจปังได้ทางอัตบับนี้ดอกครั้งเจนปีประจมเรืองเปรย์เพียประบุนบาปปมคล้ายดอยปตสะสนะบันดัดปตสะกราดปีปอนตรามโดยสายสับตะปีกระสะกราดปีปอนใบ บาดจมัดได้ปนปนออกนี้มันต่อปีจึงสับอัตบอดเรื่องบอเชิงรุ่ยบาดแล้วนี่จึงโจลแต่การการฉลาดคำนวณบอเชิงต่างออกนี้บาดแต่ทศจมือคำนวณที่มุ้ยสุดท้าตาเปรียบปนต่างๆเปรียบออกนู้นเมียนเปรียบเนียมเอาไว้คละบาดหายแต่ไว้บาดเจ็บเปรียบออกเมียนเปรียบเนียมโดยเฉพาะบาดจึงเปรียบปนต่างๆเปรียบออกคือเมียนเปรียบเนียมโดยต่อเติมที่มุ้ยคือกะคอนโทรบาดแต่เมียนรูปขัดมอนจิตต่ำนาง เก้าเนี่ยเกะมโนเมรุขัดเนี่ยจะดำนางที่ใบกาสเปาก็เมรุปัดดักจะดำนางที่บุญคือโกตโมก็เมรุโกจะดำนางที่ปรามคือสไรอาริยะเมตยาวแต่เมรุขัดคลาจะดำนางคิมโซมบัญเจมาดองเทียดพองได้ทานเนเปิลได้ประพดจึงขับไงจะดังนู้คือนักต้องพัฒนาเนี่ยเมียนประพดใบประองดูจะหายดับบานจะดังบ่าหายประพดปัจจุบันคือ เปรียสมาคมปฎบาเยอปัจจุบันนี้คือโกตเมาแต่พระองค์บานเพียกอตกทาศาสนาบอกพระองค์คือเมียนจำนวนปรามปวนเปรียภาษาในเปิดหลัดพอดปรามปวนเปรียภาษาหนึ่งเมียนเปรียปุตไม่อังทิศตระดังให้ดาลมาดาลปัจจุบันนี้คือเมียนระยะเปิลปีปวนปรามรวยหกขบวนเปรียภาษากันลองตะเฮยบ่าในจงพัตกับหนึ่งเมียนเปรียระยะอาระยะเมตยาวนี้หนึ่งหมก ตระดังบ่าบัตรตีดให้มูลหายดาลท่าเปรียบปดต่างๆพระองค์เมียนเปรียบเนียมโดยฉะนั้นคือดาวสาธานในขนมอัตตะเจียตระบอกพระองค์พระองค์บานโจนกำนาจีโกนระบอกไก่ซอบ่าไก่ซอหายในเปรียบไก่ซอในปนเลยจงระคาใบสมบัตินู้คือเมียนชุบบอกบอกหายขดต่างๆนู้บานทะเลตะเลยบ่าขาดม้วนเนี้ย อันดับโก้ให้หนังคลาให้ขัดต่างๆนั้นคือบานไทยตะซานสดนี้เราโฮตอนย้อนบานิธาคลายเจียเกาะมาต่างๆให้จำรานวิวัฒนาการเต๋อก็มาต่างๆก็มีเพียบชงเอาแต่หาแต่ไว้บานเจียกอดตัวหนึ่งจมวันหนึ่งขัดนับเป็นละครเจียเจียมนุ่งนู่นับเป็นน้องไอ้คือบานิธากอดกอลีเมตตาบิดาจินจำเราบอกกอดต่างๆนั้นดำไปตัวสบายนี่เราจมในดังจมในวิเชียดำไปก็สร้างปุตตภูมินับเป็นนู่นคือบานิธาขัดคลา
ខាត់ខ្លាខាត់គោខាត់អណ្ដើកខាត់នេះខាត់មន់ហ្នឹងចឹងប្រាំហ្នឹងគឺមានបន្តាមមួយដូចគ្នាបាននេះថាប្រាំទៅកូនថាបើកូនចេញទៅក៏ស្វាងពុទ្ធភូមិហើយសម្រាប់បាននៅពេលណាវិលានណាមួយយើងសូមផ្ញើឈ្មោះយើងឲ្យនៅជាប់ជាមួយកូនកូនផងបានចឹងហើយបាននេះថានៅពេលដែលគាត់សម្រាប់បានគាត់បាននឹកគុណនឹក ទៅដល់បន្តាមរបស់អាណាព្យាបាលរបស់គាត់ហ្នឹងគាត់ក៏បានដាក់ឈ្មោះពួកខាត់ទាំង5ហ្នឹងជាប់ជាមួយដោយព្រះពុទ្ធដែលនៅជាមួយខាត់មន់ហ្នឹងបានដាក់ឈ្មោះថាកកន្ធោបាទព្រះពុទ្ធដែលនៅជាមួយនឹងខាត់នេអហៅថានេកមនោបាទព្រះពុទ្ធដែលនៅជាមួយនឹងខាត់អណ្ដើកហ្នឹងមានឈ្មោះថាកសបោបាទព្រះពុទ្ធដែលនៅជាមួយនឹងខាត់គោនោះ មានឈ្មោះថាកោតមោឬកោតំបាទហើយនឹងព្រះពុទ្ធនៅជាមួយនឹងខ្លានោះគឺមានឈ្មោះថាសរិយអារ្យមេត្តាយោបាទឥឡូវនេះយើងចូលទៅដល់គំនូរទី2របស់យើងបាទគាត់ថាតាមប្រវត្តិនៃតួអង្គព្រះពុទ្ធទាំង5អង្គនេះបានផ្ដល់តម្លៃអប់រំយ៉ាងដូចម្ដេចខ្លះបាទអញ្ចឹងតាមប្រវត្តិនៃតួអង្គព្រះពុទ្ធទាំង5អង្គនេះបានផ្ដល់តម្លៃអប់រំដូចតទៅទី1គឺឲ្យចេះគោរព តាពាក្យសន្យាមកកន្លែងណាដែរបានន័យថានៅពេលដែលគាត់ក៏ខាងពុទ្ធភូមិបានសម្រេចច្រាស់ដឹងហើយគាត់ក៏អត់ភ្លេចពាក្យសន្យាពាក្យផ្ដាយផ្ដាំរបស់គាត់ទាំង5ទេបានន័យថាគាត់បានដាក់ឈ្មោះរបស់គាត់ជាប់ជាមួយគាត់ទាំង5ដែលមានគុណលើគាត់ក្នុងការចិញ្ចឹមបីបាច់រក្សាគាត់កាលជាកុមារនោះឯងបាទទី2គឺមានការទទួលខុសត្រូវបាទគឺមានការទទួលខុសត្រូវនេះ គាត់បានសុំមេត្តាបិតាដែលជាសត្វនោះទៅហៅថាទៅចេញសិក្សារៀនសូត្រនោះគាត់ជឿជាក់លើខ្លួនឯងគាត់អាចមានទំនួលខុសត្រូវលើជោគវាសនាលើជីវិតរបស់គាត់បាទបន្តទៀតមិនបំភ្លេចអ្នកមានគុណបាទមិនបំភ្លេចអ្នកមានគុណនេះគឺបាននេះថាទោះបីគាត់នៅជាមួយនឹងសត្វខ្លាសត្វគោបាទអណ្ដើកមាន់នេះអីជាដើមហើយ គាត់គិតថានៅស្វែងរកមេត្តាបិតាដើមរហូតដល់ជួបបាទព្រះអង្គនិងព្រះនាងទេវតាដានោះប្រែកលាយចែកឯកសរបរិយាយទាំងតាមប្រាប់ហើយគាត់ក៏នៅតែគោរពប្រតិបត្តិឪពុកម្ដាយរបស់គាត់ដោយធ្វើតាមបណ្ដាំព្រះអង្គថានៅពេលណាដែលនឹកដល់មេត្តាបិតាសូមឲ្យធ្វើពិធីបណ្ដែតផុសភារឬមួយចំនួននោះដោយដាក់ជើងក្អែកទៅលើចំនួននោះនៅទៅដល់គាត់អញ្ចឹងកុមារទាំង5នៅតែគោរពប្រតិបត្តិតាម បាទឲ្យមានទឹកចិត្តកតញ្ញូចំពោះអាណាព្យាបាលឬឪពុកម្ដាយបាទនេះក៏ជាចំណុចហ្នឹងបាទដូចខាងដើមដែរគឺបាទនេះថាគាត់អត់ភ្លេចគុណទេទាំងអាណាព្យាបាលដែលចិញ្ចឹមបីបាច់ទាំងរូបរាងកាយឬរស់ធំដល់ក្តីទាំងឪពុកម្ដាយដែលផ្ដល់កំណើតដល់គាត់ក្តីគឺគាត់មិនបានបំភ្លេចទេគាត់នៅតែចងចាំនិងដឹងគុណកតកតញ្ញូវាទីដល់ពួកគាត់ទាំងអស់វិញ បាទនឹងមានដូចជាឲ្យចេះរួបរួមស្រឡាញ់គ្នាជាបងប្អូនបាទយើងឃើញថាបន្ទាប់ពីកុមារទាំង5លាសត្វទាំង5ចេញទៅសិក្សារៀនសូត្រមុខវិជ្ជានោះពួកគាត់បានរួបរួមគ្នាស្រឡាញ់គ្នារាប់អានគ្នាជាបងប្អូនបង្កើតជាសាមគ្គីធ្លុងមួយបាទបន្ទាប់ទៀតឲ្យខិតខំប្រឹងប្រែងស្វាស្រទិញសិក្សារៀនសូត្យើងឃើញហ្នឹងកុមារនៅពេលដែលចម្រើនវ័យវឌ្ឍនាការហើយ គាត់ក៏មិនភ្លេចខ្លួនបង្អើកតើដែរគឺបានថានៅចិត្តចង់សិក្សារៀនសូត្រលាមេត្តាបិតាអាណាព្យាបាលដែលជាសត្វនោះទៅស្វាគតិញរៀនធម៌បួសជាតបដើម្បីស្វែងរកហៅថាសំខំកុសលសំខំបុណ្យបារមីដើម្បីសម្រេចបាននៃការកសាងពុទ្ធភូមិបាទហើយគុណជាចូលតដល់សំណួរមួយទៀតបាទគាត់ថាតើកត្តាចម្បងដែលនាំឲ្យទាំងខ្សែពោធិសត្វខកចិត្តលះបង់អាយុជីវិតទៅដល់ព្រាមនោះមានអ្វីខ្លះ បាទចំណាយរបស់យើងបាទគឺកត្តាចម្បងដែលនាំឲ្យទាំងខ្សែពោធិសត្វខកចិត្តលះបង់អាយុជីវិតឲ្យដល់ព្រាមនោះមានបាទទី1ធ្វើទានដល់ព្រាមនឹងបានត្រាស់ដឹងជាព្រះពុទ្ធបាទទី2សំខាន់កុសលក្នុងការត្រាស់ដឹងទៅពេលខាងមុខបាទគាត់ដាក់ទានដោយលះបង់អង្គបរិច្ចាជីវិតបរិច្ចារបស់គាត់នឹងដើម្បីដាក់ទានដល់អនុព្រាមនឹង ទី3គឺជួយរំដោះខាត់លោកឲ្យផុតពីអវិជ្ជាបានន័យថារំដោះទុកបណ្ដាលមកពីតណ្ហាអប់រំខាត់លោកនឹងឲ្យចេះលះបង់ផលប្រយោជន៍តលខ្លួនដើម្បីផលប្រយោជន៍ទូទៅបាទក៏ដូចជាជាការមួយដែលអាចរំដោះភាពខ្លីគ្លានរបស់អនុព្រាមផងដែរបាទសូមអរគុណចំពោះការតាមដានយកចិត្តទុកដាក់
ទេសនាវីដេអូមេរៀនមួយនេះបាទសូមផ្ដាំផ្ញើបងប្អូនទាំងអស់គ្នាសូមខិតខំសិក្សារៀនសូត្រនៅផ្ទះនិងកត់មេរៀនចូលក្នុងសៀវភៅទាំងអស់គ្នាអ្វីដែលជាពិសេសជាងនោះទៅទៀតនោះគឺសូមកុំភ្លេចធ្វើកិច្ចការដែលគ្រូបានដាក់ឲ្យនៅក្នុងមេសសិនជឺនិងគ្រុបតេឡេក្រាមដែលមានទម្រង់ជា Google Form បាទហើយនឹងយកចិត្តទុកដាក់ថែរក្សាសុខភាពធ្វើជាកូនល្អកូនល្អក៏ដូចជាយុវជនល្អសម្រាប់សង្គមជាតិអរគុណសូមអរគុណចំពោះការតាមដានទស្សនាវីដេអូមេរៀននេះតាំងពីដើមរហូតដល់ចប់ខ្ញុំក៏សូមខន្តីអភ័យទោសដល់កំហុសឆ្គងតែកើតឡើងដោយចេតនាឬអចេតនាក្តីសម្រាប់មេរៀនមួយនេះសូមគោរពជូនពរដល់ទស្សនិកជនក៏ដូចជាបងប្អូនទាំងអស់ឲ្យជួបតែវិបលសុខគ្រប់ប្រការសូមអរគុណសូមជម្រាបលា